នៅពេលនេះទឹកចំនួនបន្តលិចលង់តាមតំបន់ជាច្រើននៅក្នុងប្រទេសចិនសេចក្តីរាយការណ៍ឲ្យដឹងថាកងកម្លាំងយោធាជាច្រើនបានបន្តជញ្ជូនបាវខ្សាច់ជាបន្តបន្ទាប់ដើម្បីកសាងទំនប់ទឹកខណៈដែលទឹកចំនួនបានបន្តកើតមានកាន់តែខ្ពស់ថែមទៀតនៅទីក្រុងតង់ឈៀងនាភាគឦសាននៃប្រទេសចិនយោងតាមការដកស្រង់សម្ដីរបស់ក្រុមមន្ត្រីពិនិត្យគ្រោះធម្មជាតិឲ្យដឹងថាទឹកចំនួននៅតំបន់ហេឡុងឈៀងបានកើនឡើងខ្ពស់ចាប់ពីថ្ងៃសៅរ៍កន្លងទៅដែលត្រូវបានអាជ្ញាធរក្នុងតំបន់ប្រកាសអាសន្នអំពីគ្រោះថ្នាក់នៅតំបន់មួយនេះហើយកម្រិតទឹកកើនឡើងនេះក៏ស្របពេលនៃការកើនឡើងនៅតំបន់តង់ឈៀងផងដែរទីភ្នាក់ងារត្រួតទស្សន៍ CCTV ឲ្យដឹងថាភូមិជាច្រើនកន្លែងផ្លូវរថភ្លើងនិងផ្លូវជាតិមួយចំនួនត្រូវទឹកលិចមិនអាចធ្វើដំណើរបានចំណែកឯផលដំណាំក៏ត្រូវខូចខាតគ្មានសល់នៅក្នុងខេត្តហេឡុងឈៀងជាមួយនេះតាមប្រភពព័ត៌មានដឹងថានេះគឺជាគ្រោះថ្នាក់ធម្មជាតិមួយយ៉ាងអាក្រក់មិនធ្លាប់មានពីមុនមកនៅក្នុងខេត្តមួយនេះគួរឲ្យដឹងថាក្នុងគ្រោះថ្នាក់ទឹកចំនួននៅក្នុងរយៈពេលថ្មីៗនេះក្នុងប្រទេសចិនបានធ្វើឲ្យមនុស្សចំនួនជាង100នាក់បានបាត់បង់ជីវិតនិងរាប់លានអ្នកផ្សេងទៀតទទួលរងគ្រោះ